ចម្រើនពរញាតិញោមទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook និង YouTube អាត្មភាពមានព័ត៌មានមួយគួរឲ្យចាប់អារម្មណ៍គឺទាក់ទងទៅនឹងបញ្ហាកោះត្រល់កាសែត Dave News បានផុសនៅថ្ងៃទី10ខែតុលាឆ្នាំ2019វេលាម៉ោង 12:29 នាទីបានសរសេររាយរាប់ថាបញ្ហាកោះត្រល់លោកវ៉ាកំហុងថាបើយោងតាមច្បាប់សមុទ្រកម្ពុជាអាចប្តឹងតវ៉ាបានតែឈ្នះឬចាញ់ជារឿងផ្សេងទៀតឥឡូវញាតិញោមទាំងអស់ក៏ចាំមើលអត្ថន័យពុស្ដាដូចខាងក្រោមភ្នំពេញលោកទេសរដ្ឋមន្ត្រីវ៉ាកំហុងប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាបានអះអាងក្នុងកិច្ចប្រជុំឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នៅថ្ងៃទី10តុលានេះថាបើយោងតាមច្បាប់កម្ពុជាបើយោងតាមច្បាប់សមុទ្រកម្ពុជាអាចប្តឹងបានបើសិនជាមានរដ្ឋាភិបាលក្រោយណាមួយដែលចង់ប្តឹងតែរឿងឈ្នះចាញ់ជារឿងផ្សេងទៀតនឹងយកមើលបន្តទៀតលោកសុកសុវណ្ណវឌ្ឍនាសាបុងហៅវិលៀមប្រធានគណបកផ្នែកក្រោបបានដកស្រង់ប្រសាសន៍របស់លោកវ៉ាកំហុងមកសរសេរលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាពាក់ព័ន្ធបញ្ហាកោះត្រល់អាដាមវ៉ាកំហុងបាននិយាយក្នុងអង្គប្រជុំបង្ហាញជាសញ្ញាថាបើយោងតាមច្បាប់សមុទ្រយើងអាចប្តឹងបានបើសិនជាមានរដ្ឋាភិបាលក្រោយណាមួយដែលចង់ប្តឹងតែរឿងឈ្នះចាញ់ជារឿងផ្សេងទៀតសូមរំលឹកថានៅថ្ងៃទី4ខែមិថុនាឆ្នាំ1949អាណានិគមនិយមបារាំងបានប្រគល់ដែនដីកម្ពុជាក្រោមទាំងមូលដែលរួមទាំងកោះត្រល់ផងទៅឲ្យស្ដេចប៉ាវដាយនៃប្រទេសអាណាមបន្ទាប់ពីមានការអនុម័តរបស់សភាកូសាំងស៊ីននិងសភានៃសភាបារាំងនិងសេចក្តីសម្រេចរបស់លោកប្រធានាធិបតីបារាំងផងដែរដោយគ្មានការតវ៉ាណាមួយពីអាញាធរកម្ពុជាឡើយនិងញាតិញោមទាំងអស់ក៏ចាំប្រសិនបើមានឋានៈដឹកនាំរដ្ឋាភិបាលថ្មីណាកើតឡើងនាពេលអនាគតចឹងយើងអាចដាក់ពាក្យប្តឹងដើម្បីទាមទារយកកោះត្រល់របស់កម្ពុជាយើងវិញញាតិញោមទាំងអស់នេះទស្សនាវីដេអូនឹងហើយបងសូមចែករំលែកបន្តហើយយើងអាចមានសិទ្ធិប្តឹងញាតិញោមខ្លះក៏ឆ្ងល់នឹងថាគិតពជាបរតនឹងអាចមានសិទ្ធិទាមទារមកវិញបានឬក៏យ៉ាងណាកាលពីមុនអ្នកថ្មបានបង្ហោះវីដេអូមួយទាក់ទងទៅនឹងកោះត្រល់ហ្នឹង2-3វីដេអូហ្នឹងញាតិញោមគិតស៊ូច្រើនទាក់ទងនឹងតែយើងអាចដាក់ពាក្យប្តឹងទាមទារយកកោះត្រង់វិញបានទេព្រោះឥឡូវនេះលោកទេសរដ្ឋមន្ត្រីវ៉ាកំហុងនោះគឺបានបកស្រាយហើយថាយើងអាចដាក់ពាក្យប្តឹងបានណាលុះត្រាតែយើងនឹងមានឆន្ទៈក្នុងការដោះស្រាយមានការស្រឡាញ់ជាតិមានការយកចិត្តទុកដាក់ពីបញ្ហាកោះត្រល់នោះគឺអាចទាមទារយកវិញបានអញ្ចឹងញាតិញោមទាំងអស់គ្នាព្រោះសូមចុច Share ជាបន្តព្រោះសូមអរគុណ